ម៉ូតូតាម page បើខ្លាចគេបោកមកមើលដល់ទីតាំងអញ្ចឹងអេគេណាមដឹងតែខាងក្រុមហ៊ុនខ្ញុំចង់ទៅឲ្យភ្ញៀវមកមើលដល់កន្លែងតនោះឲ្យគាត់មើលគាត់ស្រឡាញ់ពណ៌ណាគាត់សាកជិះមើលតែស្រួលជិះអត់ទីតាំងពិតប្រកបអត់គាត់អាចមកមើលដល់ទីតាំងបាន chat តែសួរតម្លៃហើយមកមើលដល់ទីតាំងអញ្ចឹងមកទិញខ្វឹកពពពពជិះទៅមួយស្ទុយទោះយ៉ាងមួយរយៈក្រោយនេះបងប្អូនយើងពេញចិត្តទៅលើ model K2 នេះច្រើនមែនតើព្រោះតែរូបរាងវាដូចម៉ូតូសាំងតែសំចៃជាងម៉ូតូសាំងពី4ទៅ5ដងជិះលើផ្លូវស្រួលមិនស្រួលគេមិនដឹងថាម៉ូតូអគ្គិសនីទេខំប្រឹងផ្ទៀងទៅជាស្ដាប់ចុះមិនម៉ូតូអត់លឺអញ្ចឹងអត់បើកទេឲ្យទៅលឺមិនបើម៉ូតូអគ្គិសនីហ្នឹងម៉ូតូអគ្គិសនីបងប្អូនអត់លឺសលេងទេព្រោះវាប្រើប្រាស់ម៉ូទ័រវាអាចលឺសលេងម៉ូទ័រតិចតួចអីហ្នឹងហើយដូចខ្ញុំនិយាយតែសំចៃសំចៃមិនទៅគឺយើងអត់មានត្រូវចំណាយអីលើវាច្រើនទេចំណាយតែថ្លៃភ្លើងប្រចាំខែឧទាហរណ៍អា model 80ហ្នឹងសាកថ្មម្ដងអស់ភ្លើងខ្ទង់2គីឡូកន្លះហើយហើយបាទ100អស់ខ្ទង់ប្រហែលជា3គីឡូជាងតោះតែ180គីឡូនោះអស់ខ្ទង់ភ្លើង6គីឡូអីទេគិតតែថ្លៃភ្លើង1គីឡូ730ចុះអញ្ចឹងចំពោះ180គីឡូហ្នឹងអស់ខ្ទង់ប្រហែល4000ជាងតែជិះបានរហូតដល់180គីឡូចំណេញអញ្ចឹងបើសាំងអស់4000អីហ្នឹងជិះបានខ្ទង់ប្រហែលជា40គីឡូអីទេវាឥឡូវដូចជាមិនបានផងតាំងពីសាំងឡើងថ្លៃមកនោះអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់មកមើលរៀងម៉ូតូផ្ទាល់នៅហាងបងប្អូនអាចធ្វើការមកហាងផ្ទាល់នៅហាងរបស់យើងគឺស្ថិតនៅផ្លូវ271សង្កាត់ទឹកឡ3ខណ្ឌទួលគោករាជធានីភ្នំពេញឬក៏បងប្អូនតែចង់អូសួរតម្លៃមុនបងប្អូនអាច chat ចូល page JB ម៉ូតូអគ្គិសនីឬទេមកលេខទូរស័ព្ទដែលយើងបានដាក់លើអេក្រង់ឬ chat មក Telegram 099 626 83ដើម។